ខ្ញុំប្រាប់វីដេអូនេះខ្ញុំគិតតារីវីវតាក់ទងទៅនឹងការរិះសិតសភាពបច្ចិតទេដោយសារពីវីដេអូមុនដែលខ្ញុំផុសការពីដូចជា4 5ខែមុនខ្ញុំប្រាប់ពីដំណាក់ការនីមួយៗនៃការធ្វើរិះសិតសភាពបច្ចិតដោយសារយើងត្រូវការដោនឡូតបុកកំពូសហើយទៅផ្សាយក្នុងវីដេអូជាអ៊ីចអញ្ចឹងសម្រាប់អ្នកទាំងអស់នេះដែលអត់ចេះយើងអាចចូលទៅមើលវីដេអូចាស់របស់ខ្ញុំបានវីដេអូនេះខ្ញុំរិះសិតនៅនគរ Origin ណាហើយយើងតាមធម្មតាយើងត្រូវការសភាវពីរទីមួយគឺសភាវ scroll ឃើញអ្នកទាំងអស់នេះដាក់ថា scroll ហើយ then dragon scroll ណាហើយមួយទៀតយើងត្រូវការ spell verb ឥឡូវយើងអត់មាន spell verb នឹងទេហើយយើងនឹងធ្វើការដូរសាមញ្ញចូលវៃចាំប្រើបានទេ 60 ហើយអញ្ចឹងយើងដូរម្ដងយើងត្រូវការប្រើ 60 ឃើញយើងចូលរ៉ៃនេះមក reward នេះ scroll ឃើញយើងយកនេះមក okay យើងយកនេះ first okay okay យើងយកគេសួរយើងប៉ះអីគេនេះ send update ហឺមកអី update okay នេះ យ៉ាងពាក hidden dragon នេះឲ្យមាន hidden ហ្នឹងយកមក okay okay ឥឡូវយើងបានសភៅហើយណានេះយើងបានសភៅហើយ 2 ក្បាល okay សម្រាប់ការរិះសិតបុកបាក់ចិត្តយើងត្រូវការសភៅ 2 ទី 1 គឺសភៅ vernis ទី 2 គឺសភៅ scroll ហើយខ្ញុំត្រូវការរិះសិតទៅលើសភៅ 1 ក្បាលនេះណាដោយសារភាគរយ មើលទៅវាអន់ដែរអញ្ចឹងយើងយកមករិះសិតវាទៅ យើងទុកវាកំណត់ទុកទៅអីដែរប៉ុន្តែវីដេអូនេះខ្ញុំអត់បានបកស្រាយទាក់ទងទៅនឹងការ download បុក compose បុកអីទេខ្ញុំគ្រាន់តែនិយាយអាចពន្យល់ដូចពីដើមអញ្ចឹងខ្ញុំគ្រាន់ថាខ្ញុំអាចប្រាប់បានថាទី 1 យើងតម្រូវមាន file មួយគឺបុក compose យើងដោនឡូតពីវីដេអូដែលខ្ញុំផុសកាលពី 3-4 ខែមុនហើយយើងយកទៅផាសនៅក្នុង folder CX2 ហើយយើងបង្កើត folder 2 ទី 1 គឺ folder setting ទី 2 គឺ folder item យើង copy book compose នឹងផាសទៅក្នុង folder CX នឹងរួចយើង refresh ពីម្ដងរួចយើងអាចប្រើបានណាតែឥឡូវដើម្បីកុំឲ្យខាតពេលយូរយើងធ្វើការ reset ទាំងអស់គ្នាអូខេនេះ open ណា book compose អូខេបន្តមកទៀតយើងនឹងចេញរូបអាជីលមូននេះមួយហើយដើម្បីធ្វើការ reset យើងដាក់សភាពបច្ចិតចូល អូខេ បន្តមកទៀតយើងដាក់សភៅ 2 ក្បាលនេះយើងចង់ដាក់សភៅអីចូលមុនក្បាលនេះអត់បញ្ហាអីទេអល់ប្រើដែរនេះមួយក្បាលទៀតអូខេអញ្ចឹងនៅពេលដែលយើងដាក់ហើយវាចេញរូបនេះឃើញទេអញ្ចឹងបើសិនជាកណ្ដៃវាចេញរូបហ្នឹងមិនវាមិនមែនថាបានសភៅ last key ទេតែយើងធ្វើមិនគេវាអត់បានទេប៉ុន្តែអ្វីដែលបានគឺបានសភៅបច្ចិតមកវិញណាម៉ោងនេះយើងដាក់ 58 ម៉ោងអូខេ ហើយខ្ញុំនៅបញ្ជាក់ដែរតាក់ទងទៅនឹងវីដេអូនឹងអ្នកទាំងអស់គ្នាត្រូវមានកម្មវិធីអ្នកទាំងអស់គ្នាត្រូវមានសភៅបច្ចិតមួយសភៅ scroll មួយហើយនឹងសភៅ verse នេះមួយអូខេឲ្យតើអ្នកទាំងអស់គ្នាមានសភៅ 2 ក្បាលនឹងអ្នកទាំងអស់គ្នាអាចធ្វើការរិះសិតសភៅបច្ចិតបានហើយមិនថាប៉ះអីឬប៉ះអីទេណាគ្រប់ប៉ះទាំងអស់តែតែមានសភៅ 2 ក្បាលនឹងហើយក្នុងការរិះសិតយើងត្រូវការសភៅ 2 ក្បាលនឹងដើម្បីយកមកធ្វើការរិះសិតដែរណាអ្នកថាចាំតែប៉ុណ្្នឹងបានអូខេឥឡូវយើងធ្វើការ start ទាំងអស់គ្នា អូខេបន្ទាប់ពីការរិះសិតហើយមានន័យថាយើងបានសភៅបច្ចិតថ្មីក្បាលណានេះអូវ៉ាវភាគរយល្អអស់តោះអ្នកនរគ្នាគឺ 11% លើ 11% អញ្ចឹងមានសភៅនេះបើសិនជាហាត់ទៅអាចបាន 5 square មើលទៅ A មែនទែន សភៅហ្នឹងណា A មែនទែនហើយមួយទៀតអ្នកនរគ្នាចាំថាសភៅដែលយើងបានពីកាដូពេលហ្នឹងដែល GM ដាក់កាដូឲ្យហ្នឹងគឺយើងមិនអាចផាសទៅ player other player បានទេប៉ុន្តែបន្ទាប់ពីការរិះសិតហើយគឺយើងអាចធ្វើការផាសទៅពីណាមួយក៏បានណាមានថាយើងអាចលក់យើងអាចដាក់អីក៏បានអត់បញ្ហាទេណាអូខេអ្នកទាំងអស់គ្នាសម្រាប់ការរិះសិតសភៅបច្ចិតមានតែប៉ុណ្្នឹងទេហើយខ្ញុំសង្ឃឹមថាអ្នកទាំងអស់គ្នាមើលវីដេអូនេះហើយប្រហែលជាលែងមានសំណួរតាក់ទងទៅនឹងការរិះសិតទៀតហើយអ្នកទាំងអស់គ្នាអាចធ្វើបានណាតែបើសិនជាអ្នកទាំងអស់គ្នាអូខេបីមកអត់ចាញ់រូបអាជីលមូននេះអ្នកទាំងអស់គ្នាអាច
chăng sản phẩm video nhóm miền tập bản năng thế hay bà miền bánh hái ai chạy tôn bao nhóm tam là chạy page to Razer Gaming được Facebook to Razer Gaming được kia nè ok all brother nhóm all con tay ta support nó cho này Razer Gaming xôm thời ca subscribe thôm thời ca cho follow rồi cái đăng đam bay chạy
nó phải để trong phòng video thôi mấy nên còn nên nghe xuống cả tụi bán hay dân chị em phở video là o hay bắt đầu lại tụi ok à con bye bye.